ឬក៏មកផៃយីទីប្រឹក្សាជាមួយនឹងចាត្រូវលាបានក៏កមិនលឿនណាបងប្អូនប្រឹក្សាមួយគាត់ណាចង់អញ្ជើញមេគ្រូនេះតារៀបផ្ទះឲ្យឬក៏មើលតាមផៃយីស្រីនេះប្រឹក្សាជាមួយគាត់បានទូទាយឲ្យថ្ងៃដែលកាត់ឆ្នាំខាទាំង12ខែទាំង12ខែក្នុងឆ្នាំ2023ពុទ្ធសករាជ2567សម្រាប់ការទូទាយនេះផងដែរมันបានចកចងសម្ដៅទៅលើបុគ្គលណាម្នាក់ដូច្នេះមានត្រូវខ្លះមិនត្រូវខ្លះសូមមើលដល់ការពិចារណាញាណទេពទេពដែរព្រះអង្គតាមផែសាអ្នកដែលកាត់ឆ្នាំខាតំណែងស្វាមីភរិយានឹងគ្នាបើខ្លះមកគ្រូផងបើយើងលូដោឬការតំណែងបានជោគជ័យក្នុងខែ2ចេញតំណែងផ្លូវឆ្ងាយឬមានលេខតំណែងអ្នកផ្លូវឆ្ងាយ100យើងក្នុងខែ3ក្នុងខែ2ល្អខែ3អារម្មណ៍យើងញាក់ឆេវឆាងតិចហើយនៅក្នុងខែ3ពេលដែលយើងធ្វើអីមួយអញ្ចឹងយើងត្រូវតោងមើលអារម្មណ៍យើងតិចណាពេលខ្លះយើងខឹងអត់គេហៅខឹងអត់បានដឹងរឿងណាគេហៅខឹងអត់ដឹងមុនណាចាយើងខឹងដែរអត់បានដឹងអត់បានខែ4ក៏ល្អដែរតែអារម្មណ៍យើងឡើងចុះចុះនៅក្នុងខែ4បើយើងលូកដោអីបើយើងនេះអីរយៈឆាវឆាវរយៈស្រែកអីគេខែ4ខែ5គាត់ថាយើងយកផ្ទះយកអីទៅប្រចាំគេក្នុងខែ5វាមានលទ្ធភាពទៅយកត្រឡប់មកវិញហើយមានលទ្ធភាពទៅយកត្រឡប់មកវិញបានហើយខែ6គេហៅមានស៊ីមានចាយជីវិតសុខសบายកន្លែងការងារកន្លែងលូកដោមានភៀវជុំចិត្តខែ5ខែ6ភៀវមកវិញណាខែ7ក៏ល្អដែរក៏ភៀវមកវិញដែរបើយើងលូកដោខែ8ល្អខែ9ក៏ដូចគ្នាខែ10ជាប្រយាយសុខភាពការធ្វើដំណើរខែ11អ្វីគ្រប់យ៉ាងក៏អាចចាប់ដើមថ្មីបានដែរខែ12បើសិនយើងចុះភាគហ៊ុនជាមួយអ្នកណាម្នាក់មានគេជួយឬគេមកសហការមួយយើងយ៉ាងប៉ិតប្រកបទៅឯងក៏ឡងមកយើងរងចាំថាអូអ្នកហ្នឹងសហការអត់តែហ្នឹងមិនសហការអត់គឺដល់ពេលវេលាហ្នឹងគឺគេសហការមួយយើងណាចា៎ពីថ្ងៃទី1អត់ពីខែ1ដល់ខែ4យើងល្អមែនប៉ុន្តែដូចចបោអ្នកមកប្រមូលយើងដាក់ផ្លូវខុសខុសអូតូថាគេនាំយើងដើរលេងពេលសម្ងាត់ពេលអីចឹងណាឬអាចនិយាយថាយ៉ាមានអ្នកណាម្នាក់ធ្វើស្នេហ៍ដាក់យើងណាអីក៏មានមនុស្សភេទស្រឡាញ់ដូចគ្នាដែរអូតូថាយើងស្រឡាញ់ភេទផ្ទុយឯងប៉ុន្តែដល់ពេលហ្នឹងទៅអូតូថាអ្នកចាប់ថាអ្នកដែលកាត់ឈាមខាកំពុងតមើលនេះមនុស្សផងមានមនុស្សផងដូចគ្នាស្រឡាញ់ឬក៏យើងមើលជាមនុស្សស្រីមានមនុស្សដូចគ្នាស្រឡាញ់ណាពីខែ5ដល់ខែ8ល្អមក2 9 12បានជួបដៃគូហើយឬក៏ដៃគូរបស់យើងនេះល្អប្រសើរដាក់គ្នាព្រោះនេះតំណែងស្វាមីភរិយានឹងគ្នាមែនទេអញ្ចឹងមកតំណែងស្វាមីភរិយានឹងគ្នាអ្នកចាប់ផៃឈុតនេះសម្រាប់ថាយកត្រូវពើគេអនុញ្ញាតទេផ្ដាំក៏អង្គតាមព្រះសាអ្នកដែលចាប់ផៃឈុតទេ He didn't start ទេទេផ្ដាំក៏អង្គតាមព្រះសាអ្នកដែលកាត់នៅក្នុងឆ្នាំខាតំណែងសំសានឹងគ្នាក្នុងខែ1ការធ្វើតំណែងរបស់យើងជួបដោយឧបសគ្គអូតោះថាយើងទៅចឹងស្ទះមុខស្ទះក្រោយដូចអត់មានអីរលូនសោះហ្មងណាដោះស្រាយអត់ចេញណាបើយើងនិយាយអសូរស្ដាប់គឺដោះស្រាយអត់ចេញហ្មងវាស្ទះណាតែខែ2ល្អឬអញនិយាយថាបើយើងអ្នកលោកដូក្នុងខែនេះក្នុងខែ1នេះយើងលោកដូអត់សូវមានភ្ញៀវទេណាខែ2បានចាប់ដើមល្អវិញណា
ងស្រោចទឹកចេញរយៈពេលយ៉ាងតិចខែ4វាស្អីយើងឡើងខ្លាំងក្នុងខែ4ខែ5លើហត់ណាស់ការងារមួយចំនួនដាក់ទៅវាបានដូចចិត្តហ៎ព្រោះថាយើងដាក់ការងារអីទៅយើងអង្គុយចាំទន្ទឹងមើលតែគេឲ្យយើងអត់ហើយបើយើងលក់ដូរវិញការរៀងស្ងាត់ណាស់បើយេស៊ូវស្អាតគឺរៀងស្ងាត់ណាស់ខែ6ល្អក្នុងខែ6រិស័យរបស់យើងអត់អីទេអូយដឹងមិនយើងឡើងមួយចុះមួយអញ្ចឹងខែ7ស្រោចទឹកចេញអាចនឹងថាផ្លត់អត់ការងារធ្វើលូដោអត់មានភឿហើយអាចនឹងឈឺទៀតណាអូយមិនស្រោចទឹកចេញទៅអ្នកដែលកាត់ឆ្នាំខាលនេះតំណែងសំខាន់នៃគ្នានេះហើយមនុស្សចេតនាអត់ទៅមុខទេខែ8នោះល្អវិញខែ9ក៏ប្រាន់បាវិញដែរខែ9អាចនិយាយថាពេលដែលយើងពិបាកមានគេមកជួយមកដឹងមកលឺទេខ្លះអ្នកខ្លះពិបាកតឯងណាអ្នកខ្លះអត់ទេពិបាកមានគេដឹងលឺពិបាកមានគេដឹងលឺមកយើងខែ10ល្អខែ11ក៏អត់អីដែរខែ12ប្រយ័ត្នមានអាណាម្នាក់ប៉ងអក្រក់មួយយើងឧទាហរណ៍ថាយើងត្រង់ឯងប៉ុន្តែអ្នកហ្នឹងបើជាកូនកលីយើងវិញណាគឺគាត់មកបែបលក្ខណៈស៊ីខ្សែលើយើងហ្មងហើយហ្នឹងប៉ះណែហ្មងពីខែ1រហូតដល់ខែ4ទុកឱកាសនៃពង្រឹងសមត្ថភាពយើងគ្រប់គ្រងបញ្ហានេះវាកើតឡើងខែ3នេះពីខែ4រហូតដល់ខែ5មានបញ្ហាដល់ស្រាប់ចង់ចេញយ៉ាប់ផ្លត់ធ្វើយើងអត់ការងារធ្វើបងយើងធ្វើការតែបងយើងរស់ស៊ីមួយរយៈពេលនេះគឺដោះរួចមកពីខែ9ដល់ខែ12ល្អអនុញ្ញាតទេពទេវតាព្រះអង្គតាមខែសាសអ្នកដែរតើដល់ក្នុងឆ្នាំខាលតំណែងជាចាអ្នកនៅលីវិញម្ដងខែ1មានការប្រកបប្រជែងខែ1យើងធ្វើល្អមួយគេក៏គេអត់ឃើញទៅធ្វើល្អយើងដែរក្នុងខែ1យើងធ្វើល្អមួយគេទៅជាគេហ្នឹងគិតថាយើងធ្វើអក្រក់មួយគេវិញណាពីច្រាស់ញឹងវិញណាក្នុងខែ2អារម្មណ៍យើងរៀងខឹងឆាប់តែឆាប់ខឹងឆាប់មូម៉ៅខែ2ណាចាខែ3ក្នុងខែ3បើយើងនៅស្ងៀមល្អជាងព្រោះក្នុងខែ3យើងស្ងៀមស្ងៀមយើងបានការងារល្អយើងស្ងៀមស្ងៀមយើងបានផលណានៅស្ងៀមទៅល្អជាងក្នុងខែ3ខែ4ស្រោចទឹកចេញជាប់បញ្ហាច្រើនណាក្នុងខែ4បញ្ហាត្រូវឲ្យយើងដោះស្រាយច្រើនខែ5ល្អតែអ្នកតំណងការងារនិយាយចេញលេចាការងារបានជោគជ័យហៀងនឿយហត់បន្តិចខែ7ការងារហៀងគាត់ដល់វិញខែ8បើយើងចង់ផ្លាស់ប្ដូរការងារថ្មីចូលដល់ខែ8ចង់ផ្លាស់ប្ដូរតែបើយើងចង់ចាប់ផ្ដើមមុខរបរថ្មីខែ8ចាំចាប់ផ្ដើមខែ9លុយចូលណាខែ10ក៏មានគេជួយយើងដែរខែ10ខែ11ពេលហ្នឹងត្បិតថាយើងជាមនុស្សម្នាក់ដែលមើលទៅរៀងអងអាចខ្លះហានមែនប៉ុន្តែយើងដោះស្រាយបញ្ហាបានណាមែនយើងដោះស្រាយបានទេយើងដោះស្រាយបានខែ12ក៏ដូចគ្នាដែរខែហ្នឹងផងណែនាំពីថ្ងៃទី1ដល់ថ្ងៃពីខែ1រហូតដល់ខែ4ពី1ដល់4យើងមានបញ្ហានៅក្នុងខែ1និងខែ4ឃើញបញ្ហានៅកន្លែងនេះកើតឡើងដូចនេះអាចនឹងច្រឡោតអាចនឹងមូម៉ៅអាចនឹងរងសម្ពាធការងារធ្ងន់ពីខែ5ដល់ខែ8
យើងដោះស្រាយបានព្រោះអីមនុស្សយើងយកបញ្ហាទៅឆ្លើយតបជាមួយនឹងបញ្ហាពីខែ9ដល់ខែ12លុយចូលមកបានតែគ្រឿងចំណាយធំអូខេជូនពរឲ្យអ្នកដែលកាត់ឆ្នាំខាលទាំងអ្នកមានគូនៅអ្នកនៅលីវប្រចាំឆ្នាំ2023ពុទ្ធសករាជ2567ទាំងអ្នកមានគូនៅអ្នកនៅលីវសូមឲ្យជោគជ័យរឿងការងារប្រកាសស្នេហាពេញចិត្តគ្រប់